ែមានហើយឮសំឡេងដកកំភ្លើងគម្រាមនៅក្នុងបន្ទប់ផ្អើលអ្នកជិតខាងលួសសួរនាំទៅទៅដឹងយ៉ាងនេះបងប្អូនជាទីគោរពរាប់អានមានករណីគួរឲ្យភ្ញាក់ផ្អើលនឹងព្រួយបារម្ភមួយមានកើតឡើងដោយមានបារម្ភម្នាក់បានយកកំភ្លើងគម្រាមទៅលើស្ត្រីម្នាក់ដែលបង្កឲ្យមានករណីភ្ញាក់ផ្អើលស្របពេលដែលគម្រាមនៅក្នុងបន្ទប់ស្រែកខ្លាំងៗថាប្រយ័ត្នកំភ្លើងបាញ់នៅក្នុងនោះផងដែរបន្ទាប់ពីលឺបែបនេះអ្នកជិតខាងក៏នៅមិនសុខនិងមិនស្រណុកកាយដែររួចហើយក៏បានធានារឿងនេះទៅកាន់អាជ្ញាធរនិងសមត្ថកិច្ចពាក់ព័ន្ធរហូតចូលមកសួរនាំចំពោះបរិសុទ្ធនេះថាមូលហេតុអ្វីបានជាមានកំភ្លើងហើយគម្រាមទៅលើគេនោះបើយើងទៅតាមសេចក្តីរាយការណ៍បានឲ្យដឹងថាគូស្នេហ៍មួយគូបានឈ្លោះប្រកែកគ្នារហូតដល់មានការដកកំភ្លើងគម្រាមកំហែងទៅលើនារីជាសង្សារផ្អើលអអ្នកជិតខាងប្តឹងសមត្ថកិច្ចនិងអាជ្ញាធរឲ្យចូលមកជួយអន្តរាគមន៍បែរជាអះអាងថាពួកគេប្រឡែងគ្នាលេងទៅវិញបង្កឲ្យមានការផ្ទះផ្អើលនៅវេលាម៉ោង11យប់ថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2021នៅចំណុចបន្ទប់ជួល4ល្វែងក្រោយវត្តទួលសង្កែជាន់ទី3ស្ថិតនៅក្នុងសង្កាត់ទួលសង្កែទី1ខណ្ឌរុស័យកែវនារីជាទីនេះភ្នំពេញប្រពន្ធពីព័ត៌មានប្រជាពលរដ្ឋដែលរស់នៅជិតខាងសុំមិនបញ្ចេញមិននឹងមិនប្រាប់អត្តសញ្ញាណបានទីកាប្រាប់សមត្ថកិច្ចថាមុនពេលកើតហេតុពួកគេនឹងបានលឺសំឡេងឆ្លោះប្រកែកគ្នានឹងបានវាយតបគ្នាពេញនៅក្នុងបន្ទប់ជួលជាន់ទី3ដោយបានលឺសំឡេងស្ត្រីម្នាក់ស្រែកឲ្យគេជួយថែមទៀតផងប្រពន្ធដដែលបានបន្តស្រែកគំរាមថាយកកំភ្លើងបាញ់ឥឡូវហ្នឹងបាញ់ឥឡូវបាញ់គូសង្ស័យចោលតែពួកគេហ្នឹងមិនបានឃើញកំភ្លើងនោះទេគ្រាន់តែឮសូរសំឡេងតែប៉ុណ្ណោះហើយមានគ្រួសារដែលនៅក្បែរក្បែរហ្នឹងព្រួយបារម្ភពីសុវត្ថិភាពស្ត្រីជាគូស្នេហ៍ក៏បានធ្វើការប្រាប់សមត្ថកិច្ចមូលដ្ឋានឲ្យចុះអន្តរាគមន៍ភ្លាមៗផងដែរបន្ទាប់ពីទទួលបានដំណឹងភ្លាមៗសមត្ថកិច្ចក៏បានចុះមកដល់ទីតាំងកើតហេតុនឹងទំនាក់ទំនងទៅលើមកចាប់តែជួលឲ្យគូទ្វាហើយគូស្នេហ៍ទាំងពីរអ្នកនោះចេញមកសួរនាំពេលនោះក៏បានឃើញទៅលើខ្លួនភាគីខាងស្ត្រីមានស្នាមជួមកន្លែងកនិងស្នាមដៃហើយនៅចំពោះមុខសមត្ថកិច្ចនារីរូបនោះឆ្លើយប្រាប់សមត្ថកិច្ចថាពួកគេមិនបានឆ្លោះប្រកែកគ្នាអីទេគឺពួកគាត់នឹងគ្រាន់តែប្រឡែងគ្នាលេងហើយប្តីរបស់គាត់នឹងលេងដៃធ្ងន់ពេកទើបនាងស្រែកនិងច្រានចេញបណ្ដាលឲ្យប្តីគាត់នឹងខ្ទាតប៉ះនឹងទ្វារហើយឮសំឡេងដល់អ្នកជិតខាងធ្វើឲ្យយល់ច្រឡំថាពួកគាត់ឆ្លោះប្រកែកគ្នានោះនារីបន្តទៀតថាចំណែកគាត់នឹងមានស្នាមមូលហេតុគឺដោយសារតែប្តីរបស់គាត់នឹងគ្រឹតលេងខ្លាំងខ្លាំងពេកដោយឡែកការលើកឡើងនេះគឺមិនមានការរណីគម្រាមកំហែងដោយកំភ្លើងអីនោះទេគឺបានបដិសេធថាប្តីគាត់នឹងមិនបានដកកំភ្លើងគម្រាមគាត់ដោយការរីការរបស់ប្រជាពលរដ្ឋទេជាមួយនឹងគ្នានេះផងដែរប្រជាពលរដ្ឋបរិសុទ្ធដែលជាគូស្នេហ៍នោះក៏បានអះអាងថាពួកគាត់នឹងគ្រាន់តែប្រឡែងគ្នាលេងសោះក៏ប្តឹងសមត្ថកិច្ចដែរហើយទោះបីជាយ៉ាងណាអ្នកនៅជិតខាងបានលួចប្រាប់ថាគូស្នេហ៍នេះពិតជាឆ្លោះប្រកែកគ្នាមែនតែដោយសារតែស្ត្រីខាងលើនឹងស្រឡាញ់ប្តីពេកទើបមិនហ៊ានរៀបការប្រាប់សមត្ថកិច្ចក្រោយការហេតុសមត្ថកិច្ចបាននិយាយអប់រំគូស្នេហ៍មួយគូនោះដើម្បីកុំបង្កសំឡេងរំខានដល់អ្នកជិតខាងទៀតនឹងបានសុំទោសរួចបំបែកគ្នារៀងរៀងខ្លួនទៅផ្ទះអស់ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like